ការដង្ហែទង់បាទនៃប្រជាជាតិកម្ពុជាបាទទង់ជាតិប្រជាជាតិកម្ពុជាបាទទង់ CPL បាទកីឡាករបាទដើរចេញបាទជាមួយនឹងញ៉ាកដាលនឹងការគោរពទង់ជាតិបាទនៃប្រជាជាតិកម្ពុជាបាទមុននឹងចាប់ផ្ដើមការប្រកួតបាទកញ្ចែរបស់លោកអញ្ញាកណាបន្លឺឡើងបានតែជាង2នាទីប៉ុណ្ណោះបាទឃើញថាមានគ្រាប់បាល់បាត់ទៅហើយបាទការកែបាល់របស់ក្រុមអល់តរង្គរ Tiger បាទត្រង់ចំណុចនេះតាការ៉ាម៉ាស៊ូតានីបាទលើកមកបាទ Charlie Scott តែតបាទសង្គ្រោះបាល់ប៉ុន្តែមិនសង្គ្រោះបាល់អីបាទគឺបែរជាចូលទីខ្លួនឯងទៅវិញបាទធ្វើឲ្យក្រុមអល់តរង្គរ Tiger នាំមុខលើបឹងកេតដល់លទ្ធផល1-0មុនបាទជាការទាត់ free kick បាទពីចម្ងាយបាទហើយ Charlie Scott បាទតែតបាល់អូនគោលបាទចូលទៅក្នុងទីបាទរបស់បឹងកេតបាទឱកាសក្រោយៗមកទៀតបាទគឺមានបន្ថែមបាទសម្រាប់ក្រុមបាល់ទាត់បាទអង្គរ Tiger បាទត្រង់នេះបាទម៉ាគូរីតាបាទអូសបាល់ចូលក្នុងប្រអប់បាទទាត់យកតម្រងប៉ុន្តែមិនចំគោលដៅទេបាទគឺខុសគោលដៅចេញទៅខាងក្រៅមានអ្នកចាំថែមដែរបាទស៊ូមេងហុងបាទហើយនឹង Michelin ប៉ុន្តែម៉ាគូរីតាសម្រេចចិត្តសុទ្ធខ្លួនឯងក្រោយមកទៀតបាទបឹងកេតមានឱកាសដែរបាទការបញ្ជូនបាទហើយកាត់ចូលមកកណ្ដាលបាទក៏មិនបានសម្រេចបាទត្រូវអ្នកចាំទីទីនរ៉ាសាក់បាទជួយបានបាទជាការព្យាយាមកាត់បាទពីបាទលវីសាបាឡាចប់វគ្គទី1បាទមិនមានអ្វីបន្ថែមក្រៅតែពីមួយគ្រាប់នេះទេបាទធ្វើឲ្យក្រុមអត្តរង្គរ Tiger នាំមុខទៅលើបឹងកេតបណ្ដោះអាសន្ន1-0សិនចូលដល់ការប្រកួតនៅក្នុងវគ្គទី2បាល់កែចេញពីជើងរបស់ក្រុមបាល់ទាត់បឹងកេតបាទបឹងកេតពិតជាសម្រុកខ្លាំងណាស់បាទនៅក្នុងវគ្គទី2បាទការទាត់បាទសម្ដៅទីត្រង់នេះបាទគឺមិនចំទេបាទហើរទៅខាងលើឆ្ងាយបាទអ៊ីវសវណ្ណរាបាទកម្លាំងថ្មីដូរចូលជំនួសហម៉ាត់នរុនបាទនឹងបាល់ free kick ត្រង់ចំណុចនេះបាទការលើកពី Iago Bento បាទហើយការទាត់មួយជើងពីអោភិរុនបាល់នេះបោកនឹងរបាទីខាងលើចេញទៅខាងក្រៅអាចថាជាការសុទ្ធបាទដល់ល្អបាទនៅក្នុងការប្រកួតនេះបាទប៉ុន្តែគួរឲ្យសោកស្ដាយបាទមិនចំគោលដៅបាទអោភិរុនបាទហើស្អាតមែនទែនបាល់នេះបាទក៏មិនសម្រេចគ្រាប់បាល់បាទហើយការសម្រុកបន្តបន្ទាប់មកទៀតបាទត្រង់នេះវឌ្ឍនាការស្ដាយមែនទែនបាទទាត់មិនចូលបាល់នេះបាទទាត់ចូលបាទប្រិមិត្តបឹងកេតបាទដឹងតែសប្បាយហើយបាទថ្ងៃចុងសប្តាហ៍បាទយ៉ាងហោចណាស់ក៏បានស្មើតែទាត់មិនចំគោលដៅបាទវឌ្ឍនាការនេះបាទយើងមកទស្សនាឲ្យកាន់តែជាក់ច្បាស់បាទគឺមិនចំគោលដៅបាទនៅម៉ោងបន្ថែមបាទយ៉ាងណាក៏មិនមានគ្រាប់បាល់បន្ថែមដែរបាទគឺមានតែមួយគ្រាប់ប៉ុណ្ណោះបាទធ្វើឲ្យចប់ការប្រកួតបាទញ៉ាកដាផ្លុំកញ្ចែបាទលទ្ធផលសម្រេចផ្លូវការបាទគឺអង្គរ Tiger បានយកឈ្នះលើបឹងកេតដោយលទ្ធផល1-0